ខ្ញុំបាទតាចបៃនឹងឲ្យសូមបង្ហាញនៅក្បួនឬក៏រូបមន្តនៃការផ្សំថ្នាំត្រាំស្រា ជាប្រភេទថ្នាំតសៃហើយនិងថ្នាំជំនួយកម្លាំងពុកម៉ែបងប្អូនណាថ្ងៃនេះមកបង្ហាញពុកម៉ែបងប្អូនឲ្យបានច្បាស់ជាក់លាក់ទៅហើយពុកម៉ែបងប្អូនឃើញហើយ share ទុកចំណាំទុកប្រើប្រាស់ខ្លួនឯងណាល្អណាស់ពុកម៉ែបងប្អូនទាំងអស់មាន9មុខពុកម៉ែបងប្អូនណាអ្នកដែលចុកខ្នងរោយចកេះឈឺស្មាឈឺខ្នងអីហ្នឹងចុកសរសៃសាច់ដុំអីហ្នឹងបកកែឆ្នាំនេះហើយជាពិសេសទី2គឺកម្លាំងបងប្អូនដែលចាស់ទៅអាយុ40ឡើងអីទៅអាអីអាប្អូនពៅវាអត់ក្រោកហាត់ប្រានព្រឹកឡើងណាហ្នឹងហើយធ្លាប់អាកាន់ពីអាយុ8 10អីអូព្រលឹមឡើងម៉ោង6ម៉ោង3ម៉ោង4ព្រឹកហ្នឹងវាក្រោកហាត់ប្រានណាដល់ឥឡូវអាយុ40ជាងវាលេងហាត់ប្រានអញ្ចឹងយើងមកស្គាល់ឆ្នាំផឹកទៅឲ្យអាប្អូនពៅយើងព្រលឹមឡើងវាក្រោកហាត់ប្រានណាតែលឺមាត់ល្ងាវក្រោកហាត់ប្រានប៉កែណាបងប្អូនទាំងអស់មាន9មុខតោះឥឡូវយើងមកស្គាល់មុខប្រាប់ដើបាទនេះមុខនេះគឺឈ្មោះហៅថាវកអូបបងប្អូនខ្ញុំច្រាំហាត់រួចហើយទី1បាទទី1វកអូបរីឯទី2នេះគឺអឺស្ត្រីប្តី100ខ្ញុំច្រាំរួចហើយបាទស្ត្រីប្តី100ទី3នេះគឺកបីឡើងកបាទរីឯទី4នេះក្តរថ្នោតទី5នេះផ្លែអុយម៉ួយទី6នេះវត្តលីងទី7នេះចដាស្វាទី8នេះមេតប៉ែទី9ទឹកឃ្មុំបងប្អូនណាបាទទឹកឃ្មុំទឹកឃ្មុំយើងប្រកាសខ្លួនយើងដែរណាបងប្អូនទាំងអស់មាន9មុខបងប្អូនណាហ្នឹងហើយដាក់ទៅធានាអ្នកដែលអាអូនតូចអត់ក្រោកល្ងាវតាមមន់ហើយទីពិសេសអ្នកឈឺខ្នងឈឺចកេះអីបាទហើយយើងត្រាំប៉ុណ្ណេះនេះខ្ញុំដាក់ជាមួយនឹងត្រាំនឹងកដុងខៀវនេះបងប្អូនកដុងទឹកអាខៀវនេះណាបាទហើយយើងត្រាំមួយខែចាំយើងហូបឲ្យមួយថ្ងៃបើកគោម្ដងបងប្អូនមួយថ្ងៃបើកគោម្ដងគោម្ដងទាំងអស់គ្នាមួយថ្ងៃគោម្ដងហើយបិទថង់ផងណាមាត់វាគ្រប់ថង់មូលចិត្តមួយថ្ងៃបើកគោម្ដងរៀងរាល់ថ្ងៃគ្រប់មួយខែបងប្អូនចាំបើកហូបណាអូហូតានីមកបងប្អូនអ្នកណាដែលថាអស់កម្លាំងអត់កើតការអីណាអូមិនកើតការអីសោះអានេះឃើញអស់កម្លាំងតបសំឆ្នាំនេះ9មុខនេះទៅបងប្អូនណាគ្រប់មួយខែដងពិសាបងប្អូនព្រឹកមួយកែវល្ងាចមួយកែវមុនបាយកន្លះម៉ោងដូចថាយើងចិត្តហូបបាយយើងយើងទៅយើងដាក់មួយកែវទៅកន្លះម៉ោងក្រោយចាំហូបបាយមួយថ្ងៃតែ2ដងនេះបងប្អូនណាព្រឹកនៅល្ងាចបាទអនុវត្តទៅតាមមួយសប្តាហ៍ឡើងនឹងទទួលបានផលភ្លាមតែម្ដងតែសូមបញ្ជាក់ថាតលឲ្យគ្រប់មួយខែចាំហូបបងប្អូនឲ្យឆ្នាំវាចេញល្អហើយបញ្ជាក់ថាក្នុងមួយថ្ងៃយើងបើកគោម្ដងបាទជារៀងរាល់ថ្ងៃយើងទៅមួយថ្ងៃគោម្ដងថ្ងៃគោម្ដងគ្រប់មួយខែបើកឡើងក៏អូបឈ្ងុយបងប្អូនណានៅបកែជាងគេនេះនិយាយចុះមិនថាមួយណាសរុបទៅបកែទាំងអស់ណាបងប្អូនណាអានេះវក្អូបប្រភេទថ្នាំពៅហ៎អាស្ត្រីប្តី100នោះក៏ថ្នាំពៅកបីឡើងកក៏ថ្នាំពៅក្តរថ្នោតក៏ថ្នាំពៅអុយមួយក៏ថ្នាំពៅអឺតលីងក៏ថ្នាំពៅចដើស្វាក៏ពៅតប៉ែក៏ពៅទឹកឃ្មុំក៏ពៅដល់ពេលសរសៃអាថ្នាំវក្អូបក៏ថ្នាំសរសៃស្ត្រីប្តី100ក៏ថ្នាំសរសៃអាកបីឡើងកសរសៃសុទ្ធសរុបទៅសរសៃទាំងអស់ទៀតបាទអញ្ចឹងប្រកែណាស់បងប្អូនចាំពុកម៉ែបងប្អូនចាំសៀចែកគ្នាដឹងចែកគ្នាស្គាល់ហើយពុកម៉ែបងប្អូនណាបាទហើយនោះស្រាខ្ញុំត្រៀមឲ្យស្រេច4កដុងស្រាសដាក់ត្រាំបាទនេះអត់ទេឆ្នាំប៉ុណ្ណេះខ្ញុំត្រាំតែមួយកដុងនេះទេពុកម៉ែបងប្អូនណាបាទអរគុណច្រើនកុំភ្លេចជួយ share ចែកគ្នាស្គាល់ផងបាទអរគុណ។